នៅទីស្តីការក្រសួងសុខាភិបាលថ្ងៃទី3ខែមិថុនាឆ្នាំ2024អៃដាមសាស្ត្រាចារ្យកុយវ៉ានីរដ្ឋលេខាធិការក្រសួងសុខាភិបាលបានទទួលជួបពិភាក្សាការងារជាមួយលោកម៉ូខេវិនប្រធានក្រុមប្រឹក្សាសភាពាណិជ្ជកម្មកម្ពុជាប្រចាំប្រទេសកាណាដានិងព្រឹទ្ធភូធុរកិច្ចកាណាដាសរុបចំនួន15រូបក្នុងនាមក្រសួងសុខាភិបាលអៃដាមស្រះសាចារដ្ឋលេខាធិការបានសម្ដែងនឹងការកោតសរសើរចំពោះការបដិញ្ញាចិត្តរបស់អ្នកធុរកិច្ចជនប្រទេសកាណាដាក្នុងការជំរុញទំនាក់ទំនងពាណិជ្ជកម្មដ៏រឹងមាំជាមួយប្រទេសកម្ពុជាអៃដាមស្រះសាចារបានលើកឡើងពីគំនិតផ្ដួចផ្ដើមរបស់រាជរដ្ឋាភិបាលក្នុងការជួយដល់ការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាដោយបានសង្កត់ធ្ងន់លើសារៈសំខាន់នៃភាពជាដៃគូរវាងវិស័យសាធារណៈនិងវិស័យឯកជនដើម្បីជំរុញកំណើនជីវភាពនិងសុខភាពប្រជាពលរដ្ឋប្រកបដោយចីរភាពនិងបង្កើតឱកាសសម្រាប់ធុរកិច្ចនៃប្រទេសទាំងពីរកម្ពុជាកាណាដាប្រធានក្រុមប្រឹក្សាសភាពាណិជ្ជកម្មកម្ពុជាប្រចាំប្រទេសកាណាដាបានអបអរសាទរនិងលើកឡើងថាសភាពាណិជ្ជកម្មកម្ពុជាប្រចាំប្រទេសកាណាដាបានខិតខំបន្តចែករំលែកការយល់ដឹងដ៏មានតម្លៃអំពីឱកាសវិនិយោគនៅកម្ពុជានិងពិភាក្សាអំពីវិស័យសក្តានុពលសម្រាប់ភាពជាដៃគូនិងកិច្ចសហប្រតិបត្តិការលើវិស័យសុខាភិបាលជាមួយព្រឹទ្ធភូធុរកិច្ចមកពីប្រទេសកាណាដាភាគីទាំងពីរបានឯកភាពលើសារៈសំខាន់នៃការបន្តកិច្ចសន្ទនានិងកិច្ចសហប្រតិបត្តិការដើម្បីពង្រឹងទំនាក់ទំនងពាណិជ្ជកម្មបន្ថែមទៀតនិងជំរុញកំណើនសេដ្ឋកិច្ចក្នុងតំបន់ដើម្បីស្វែងយល់ឲ្យកាន់តែស៊ីជម្រៅទៅលើបញ្ហាជាក់លាក់និងស្វែងរកគម្រោងសហការដែលនឹងផ្ដល់អត្ថប្រយោជន៍ដល់សហគមន៍ធុរកិច្ចនិងរួមចំណែកដល់ភាពរីកចម្រើនទៅវិញទៅមកអៃដាមសាស្ត្រាចារ្យរដ្ឋលេខាធិការបានថ្លែងអំណរគុណដល់លោកម៉ូខេវិននិងព្រឹទ្ធភូនិងសូមស្វាគមន៍ចំពោះកិច្ចសហការបន្ថែមលើភាពជាដៃគូរវាងវិស័យសាធារណៈនិងវិស័យឯកជនលើវិស័យសុខាភិបាលតាមរយៈការវិនិយោគដូចជាផលិតផលឱសថចំណីអាហារបច្ចេកវិទ្យាវេជ្ជសាស្ត្រនិងស្វែងយល់អំពីឱកាសក្នុងការអភិវឌ្ឍបន្ថែមហេដ្ឋារចនាសម្ព័ន្ធក្នុងវិស័យសុខាភិបាលកម្ពុជាសម្ដៅលើកកម្ពស់គុណភាពសេវាសុខាភិបាលនិងការអភិវឌ្ឍធនធានមនុស្សសុខាភិបាលដើម្បីរួមចំណែកជាមួយនឹងកិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាក្នុងការលើកកម្ពស់សុខុមាលភាពរបស់ប្រជាជនកម្ពុជាដើម្បីឈានទៅសម្រេចបាននូវការគ្រប់លំដាប់សុខភាពជាសកលស្របតាមផែនការយុទ្ធសាស្ត្របញ្ចកោណនៃរាជរដ្ឋាភិបាលអាណត្តិទី7ក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកិច្ចប្រជុំរដ្ឋមន្ត្រីអាស៊ានផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍លើកទី20កិច្ចប្រជុំគណៈកម្មាធិការអាស៊ានផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍លើកទី85និងកិច្ចប្រជុំពាក់ព័ន្ធបានរៀបចំឡើងនៅខេត្តសៀមរាបកិច្ចប្រជុំនេះប្រព្រឹត្តទៅចាប់ពីថ្ងៃទី3ដល់ថ្ងៃទី7ខែមិថុនាឆ្នាំ2024នៅខេត្តសៀមរាបដោយនៅព្រឹកថ្ងៃទី3ខែមិថុនាឆ្នាំ2024អនុគណៈកម្មការអាស៊ានផ្នែកអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងធនធានវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាបានបើកកិច្ចប្រជុំលើកទី60របស់ខ្លួនដោយមានការអញ្ជើញចូលរួមពីប្រតិភូមកពីបណ្ដាប្រទេសសមាជិកអាស៊ានទាំង10ប្រទេសទីមួយខាងកើតនិងលេខាធិការដ្ឋានអាស៊ានដើម្បីពិភាក្សាអំពីបញ្ហាសំខាន់ៗនិងភាពជឿនលឿននៃការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងធនធានផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍សម្រាប់តំបន់អៃដាមហ៊ុលសៀងហេងអនុរដ្ឋលេខាធិការក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍និងជាអនុប្រធានក្រុមការងាររៀបចំកិច្ចប្រជុំរដ្ឋមន្ត្រីអាស៊ានផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍លើកទី20បានលើកឡើងថា
កម្ពុជាមានកិត្តិយសក្នុងការធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំរដ្ឋមន្ត្រីអាស៊ានផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍លើកទី20កិច្ចប្រជុំគណៈកម្មាធិការអាស៊ានផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍លើកទី85និងកិច្ចប្រជុំពាក់ព័ន្ធនេះជាវេទិកាដ៏មានសារៈសំខាន់សម្រាប់ជំរុញកិច្ចសហប្រតិបត្តិការផ្នែកវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាក្នុងតំបន់ហើយក្នុងនាមជាប្រធានបដូវេនកម្ពុជាបដិញ្ញាជំរុញការបង្កើនសមត្ថភាពផ្នែកវិទ្យាសាស្ត្ររបស់អាស៊ាននិងលើកកម្ពស់នវានុវត្តន៍សម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពកិច្ចប្រជុំទាំងនេះមានគោលបំណងពង្រឹងកិច្ចសហប្រតិបត្តិការក្នុងតំបន់និងជំរុញការអនុវត្តផែនការសកម្មភាពអាស៊ានស្តីពីវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ឆ្នាំ 2016-2025 ព្រមទាំងពិភាក្សាដើម្បីរៀបចំផែនការសកម្មភាពអាស៊ានផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍សម្រាប់រយៈពេល10ឆ្នាំបន្ទាប់2026-2035ផែនការសកម្មភាពអាស៊ានស្តីពីវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍គឺជាផែនទីបង្ហាញផ្លូវដែលមានគោលដៅពង្រឹងកិច្ចសហប្រតិបត្តិការផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ក្នុងតំបន់អាស៊ានផែនការនេះបង្ហាញសកម្មភាពអន្តរជាតិដូចជាការបង្កើនសមត្ថភាពស្រាវជ្រាវនិងអភិវឌ្ឍការលើកកម្ពស់ការផ្ទេរបច្ចេកវិទ្យានិងនវានុវត្តន៍ការកែលម្អការអប់រំផ្នែកវិទ្យាសាស្ត្រនិងបច្ចេកវិទ្យានិងការលើកកម្ពស់ភាពជាដៃគូជាមួយវិស័យឯកជនជាដើមគោលដៅចុងក្រោយនៃផែនការសកម្មភាពអាស៊ានស្តីពីវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍គឺដើម្បីទាញយកសក្តានុពលនៃវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ដើម្បីជំរុញកំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍប្រកបដោយចីរភាពសម្រាប់តំបន់គម្រោងកិច្ចសហប្រតិបត្តិការជាមួយដៃគូសន្តិនិអាស៊ានដូចជាអូស្ត្រាលីកាណាដាចិនឥណ្ឌាជប៉ុនកូរ៉េសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកក៏ត្រូវបានពិភាក្សាផងដែរលើពីនេះរបាយការណ៍ស្តីពីស្ថាប័នបទសម្ព័ន្ធនិងបណ្ដាញផ្សេងៗដូចជាក្រុមអ្នកជំនាញផ្នែកមេត្រាសាស្ត្របណ្ដាញអ្នកវិទ្យាសាស្ត្រវ័យក្មេងអាស៊ាននិងបណ្ដាញអាស៊ានស្តីពីសេដ្ឋកិច្ចបៃតងវើលជុំក៏ត្រូវបានបង្ហាញក្នុងកិច្ចប្រជុំនេះផងដែរមន្ទីរអប់រំយុវជននិងកីឡាខេត្តក្រចេះនៅព្រឹកថ្ងៃទី4ខែមិថុនាឆ្នាំ2024ប្រារព្ធខួបអនុស្សាវរីយ៍លើកទី75ទិវាអន្តរជាតិ1មិថុនាជាមួយនឹងការចូលរួមពីលោកគ្រូអ្នកគ្រូយុវជនសិស្សានុសិស្សនៃសាលាក្នុងក្រុងក្រចេះជាង800នាក់លោកដួងពៅអភិបាលរងខេត្តក្រចេះមានប្រសាសន៍លើកឡើងថាជារៀងរាល់ឆ្នាំនៅទូទាំងពិភពលោកនិយាយរួមនិងនិយាយដលៃប្រទេសកម្ពុជាយើងតែងតែបានប្រារព្ធទិវាកុមារ1មិថុនាស្របតាមកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជានិងអនុសញ្ញារបស់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិកុមាររបស់អង្គការអន្តរជាតិស្ដីពីការហាមប្រាមសកម្មភាពបន្ទាប់សម្រាប់ការលុបបំបាត់ទម្រង់ធ្ងន់ធ្ងរបំផុតនៃពលកម្មកុមារនិងបទក្បត់ជាតិអន្តរជាតិស្ដីពីសិទ្ធិកុមារផ្សេងៗទៀតលោកបានបញ្ជាក់ថាកុមារគឺជាអ្នកបន្តវេនប្រទេសជាតិដោយពាក្យស្លោកថាកុមារគឺជាទំពាំងស្នងឫស្សីហេតុនេះហើយវាត្រូវការចាំបាច់នៅការយកចិត្តទុកដាក់ថែទាំគ្រប់គ្រងពីក្រុមគ្រួសារសហគមន៍ឲ្យកុមារមានសិទ្ធិទទួលបាននូវការអភិវឌ្ឍក្នុងបរិស្ថានសង្គមដ៏ល្អប្រសើរដោយផ្អែកតាមផែនការយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលកម្ពុជារាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ក្នុងការបង្កើនថវិកាលើវិស័យសង្គមគិច្ចអប់រំសុខាភិបាលអភិវឌ្ឍជនបទកសិកម្មនិងវិស័យមួយចំនួនទៀតក្នុងគោលដៅបម្រើឲ្យសុខុមាលភាពប្រជាជនកាន់តែមានភាពប្រសើរឡើងពិសេសចំពោះកុមារលោកពៅដួងក៏បានណែនាំជំរុញដល់លោកគ្រូអ្នកគ្រូអាណាព្យាបាលនៃសិស្សអាជ្ញាធរនិងសមត្ថកិច្ចត្រូវនាំគ្នាចូលរួម
កំចាត់ឲ្យអស់នៅការប្រព្រឹត្តគ្រឿងញៀនរបស់កុមារឬការប្រើហិង្សានឹងការជួញដូរកុមារនិងការប្រព្រឹត្តនៅអំពើផ្សេងៗទៀតទៅលើកុមារក្នុងមូលដ្ឋាននិងបានផ្ដាំផ្ញើដល់ក្មួយៗសិស្សានុសិស្សទាំងអស់គ្នាត្រូវខិតខំប្រឹងប្រែងរៀនសូត្រឲ្យក្លាយជាសិស្សល្អកូនល្អនៅក្នុងសង្គមជាឆ្ងាយអំពីអំពើអបាយមុខផ្សេងៗដូចជាក្មេងទំនើងបញ្ហាគ្រឿងញៀនល្បែងស៊ីសងខុសច្បាប់ជាដើមក្នុងនោះត្រូវចូលរួមគោរពច្បាប់ចរាចរណ៍ហើយពេលធ្វើដំណើរត្រូវពាក់មួកសុវត្ថិភាពឲ្យបានត្រឹមត្រូវលោកសាយកំឡំអភិបាលស្រុកស្ទួងខេត្តកំពង់ធំនឹងជាប្រធានកិត្តិយសសមាគមអតីតយុទ្ធជនកម្ពុជាស្រុកស្ទួងខេត្តកំពង់ធំព្រមទាំងសហការីនៅថ្ងៃទី3ខែមិថុនាឆ្នាំ2024បានអញ្ជើញប្រគល់ថវិកាបេឡាសង្គ្រោះមរណៈជូនគ្រួសារសពអតីតយុទ្ធជននៅក្នុងឃុំកំពង់ចិនជើងនិងគ្រួសារពលីនៅឃុំព្រាស្រុកស្ទួងខេត្តកំពង់ធំជាការចូលរួមរំលែកទុក្ខជាមួយគ្រួសារសពលោកសាយកំឡំបានលើកឡើងថាការប្រគល់ថវិកាបេឡាសង្គ្រោះមរណៈជូនគ្រួសារសពអតីតយុទ្ធជនកម្ពុជានិងគ្រួសារពលីគឺជាការយកចិត្តទុកដាក់ខ្ពស់ពីប្រមុខរាជរដ្ថាភិបាលគាំពារសេដ្ឋកិច្ចគ្រួសារនិងថ្លែងអំណរគុណក្រៃលែងដល់គ្រួសារដែលបានបញ្ជូនសាច់ញាតិសមាជិកគ្រួសារនិងពលីសពបែបយ៉ាងទាំងសាច់ស្រស់ឈាមស្រស់ព្រមទាំងអាយុជីវិតដើម្បីបុព្វហេតុជាតិសាសនាព្រះមហាក្សត្រជាគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាដែលតែងតែយកចិត្តទុកដាក់លើគ្រួសារអតីតយុទ្ធជនកម្ពុជាគ្រប់កាលៈទេសៈសូមអរគុណចំពោះការតាមដានទេសនាព័ត៌មានជាតិជាបន្តសូមអញ្ជើញតាមដានទេសនាព័ត៌មានអន្តរជាតិជាបន្តទៀតខណៈពេលនេះនាងខ្ញុំនៅក្រុមការងារសូមអរគុណសូមជម្រាបលា